កូនសូត្រចំរៀបសួរអ្នកគ្រូកូនឈ្មោះហានកែចាកូនអានមេរៀនជូនអ្នកគ្រូមេរៀនទី18កិច្ចការយើងនៅផ្ទះអំណាចចូលសូត្រមេសូត្រខាងក្រោមរួចឆ្លាស់និងសំនួរមេសូត្របាត់កកតិកូនទៅសាលាខិតខំសិក្សារៀនលេខអក្សរពេលមកដល់ផ្ទះខិតខំខិត ខំរៀនប ខំ ន្ត រៀនបន្តឲ្យ ចងចាំ ចងចាំល្អនោះទៅប្រសើររៀនរៀនរួចរៀ រៀនរួចរូតរាំង ជួយកិច្ចការផ្ទះម៉ាក់ប៉ាលោកប្រាជួយតាមកម្លាំងកុំកុំកាត់កុំកុំ កុំ កាត់ គិតកិច្ចដើរ កិច្ចដាដាក់ទៅគេប្រសើរថា ទៅគេសរសើរថាជាបុត្រល្អ កូនល្អចេះជួយខិតខំលើស្ទួយគ្រួសារបបរស្ដាប់ដំបូន្មានដល់ចិត្តឈ្មោះសបុកមកត្រេកអរគ្រួសារសុខសាន្តកូនសូត្រជម្រាបលាអ្នកគ្រូ។